តារាពះហុជំនាញខាសុខិមលើកឡើងបែបនេះក្រោយប្អូនប្រុសខាត់យ៉ៃត្រូវកេរិគុណក្រោយពីប្អូនប្រុសរបស់ខ្លួនលោកខាត់យ៉ៃទទួលរងនៅការរិះគន់ចុកចង្កពីសํานាក់អ្នកលេងមណ្ដាយសង្គមរឿងមិនពេញចិត្តចម្ពោះទង្វើរបស់តារាជំនឿងរ៉េបលោកវណ្ដានោះស្រាប់តែតារាពះហុជំនាញខាសុខិមលើកឡើងបែបនេះផ្ទែតែម្ដងតែក៏ត្រូវបានអ្នកលេងមណ្ដាយសង្គមដាក់ទៅវិញផងដែរដោយមិនតនចំ ក្រៅរោងប្រណងរិះគន់ពីសំណាក់អ្នកលេងមណ្ដាយសង្គមជាពិសេស fan fan របស់តារាចម្រៀងវណ្ដាលោកខាត់យ៉ៃដែលជាប្អូននៅក្នុងគ្រួសារត្រកូលខាត់របស់អ្នកនាងខាស៊ូគីមិនបានលើកឡើងថា"លោកមិនមែនចង់លបិនោះទេ"លោកខាត់យ៉ៃបាននិយាយភ្ជាប់ជាមួយនឹងការបង្ហើបសំនៀងមួយបាត់ថា"និពន្ធភ្លាមច្រៀងភ្លាមມັນដឹងពីរសມັນដឹងអត្តន័យយ៉ាងណាទេតែខ្ញុំនិយាយអ្វីដែលជារឿងផ្ទាល់បំណងហើយក៏មិនដ al ចង់លបិលបាយតោងលបិអីដែរ" អអ្វីដែលខ្ញុំចង់និយាយខ្ញុំក្រនតចង់ឲ្យបងប្អូនសិល្បៈតារាល្បីល្បីឈរនៅលំដាប់ខ្ពស់ខ្ពស់គួរតែកាត់បន្ថយការផ្សព្វផ្សាយឬកាឡាយដែលមានវ៉េមបរិ័យស្រាទាំងនោះខ្លះក៏ល្អដែរព្រោះខ្ញុំគិតថាវាគ្មានផលចំណេញដល់ក្មេងៗក្រោយក្រោយនោះទេជាមតិយោបល់ខ្ញុំខ្លះខ្លះរបស់ខ្ញុំហ្វែនតារាអអ្វីដែលគួរឲ្យកត់សម្គាល់ខណៈបងប្រុសហាក់ទៅទៅរោងការរីកគុណពីសํานាក់អ្នកលេងមដែងសង្គមខ្លាំងបែបនេះ ខាត់សុគីមបានបង្ហោះសារខ្លីមួយដែលមានអត្ថន័យគ្រប់គ្រាន់ថាតឡាការបណ្ដាញសង្គមបើជន់ជន់តលតែងង។សាររបស់ខាត់សុគីមនេះក៏ត្រូវបានអ្នកលេងបណ្ដាញសង្គមមួយចំនួនចូលទៅខមមិនជាបន្តបន្តថាបើមិនឆ្លើយដាក់គេគេក៏មិនជន់ឲ្យងងដែរអញ្ចឹងប្រយ័ត្នសំដីនៅក្នុងបណ្ដាញសង្គមជាពិសេសអ្នកដែលជាមនុស្សរបស់មហាយុនអ្នកខ្លះនិយាយថាអញ្ចឹងត្រូវដឹងពេលណាគូពេលណាមិនគូ។ ព្រោះគូឲ្យខ្លាចគឺមាត់មនុស្សនេះឯងអ្នកខ្លះក៏និយាយថាត្រូវហើយអញ្ចឹងមុននិយាយត្រូវពិចារណាផងប៉ុន្តែយ៉ាងណានៅពេលមានអ្នកបញ្ចេញមតិបែបនេះខាត់សុខីបែរជាឆ្លើយថាចំនិយាយអីផ្សេងសោះមិនបានគិតរឿងផ្សេងអញ្ចឹង